លេងការ ដោយការរំពឹងទុករបស់ខ្ញុំមែននៅក្នុងវគ្គ Metro Royale នេះយើងមានគ្នាលេងកាន់តែសប្បាយជាងមុនអាខ្ញុំលេងរើដងខ្ញុំលេងតែតែឯងតែឯងទេវាសប្បាយមកកម្រិតហើយតែនៅពេលដែលមានគ្នាលេង4នាក់នេះមានអារម្មណ៍ថាសប្បាយមកកម្រិតទៀតណាយើងចូលមកកន្លែងនេះគឺចូលស្រស់ស្រស់គ្នាហើយយើងបាញ់បាញ់ស្រស់ស្រស់គ្នាស៊ីលួយនិយាយថាល្មមស៊ី item ដូចជាខ្ញុំនឹងទៀតសតស៊ីយោស៊ីយោរបស់ល្អគឺក្រហមក្រហមលក់ថ្លៃអូចូលចិត្តណាស់មើលបើសិនតាអ្នកទាំងអស់គ្នាមានគ្នាលេងដែលថាទៅរៀនលេងថ្មីថ្មោងអីមានគ្នាលេងអាចបបួលគ្នាលេងទៅអ្នកលេខ1លេខ2មួយតែនិយាយរួមទៅអ្នកណាដែលបាញ់ខ្លាំង2នាក់ឲ្យចូលមុខទៅយើងបាញ់ខ្សោយខ្សោយយើងមិនបាច់ទៅបាញ់ទេយើងធ្វើអីស៊ី item ទៅហឺឈួតណែដូចខ្ញុំអញ្ចឹងខ្ញុំទឹកដៃមិនសូវខ្លាំងទេខ្ញុំបានលេខ1លេខ2យោងព្រោះថាលេខ1លេខ2គេគីឡូប្រូអើយខ្ញុំអត់ខ្វល់ទេណាបាញ់ណាបាញ់ទៅខ្ញុំស៊ី item ហើយហើយនៅក្នុងថ្ងៃហ្នឹងផងដែរយើងមក4នាក់ដល់ពេលមក4នាក់ទៅលេខ4ហ្នឹងគិតទឹកដៃបាក់បែខ្ញុំដែរប៉ុន្តែគេបាញ់ងើបបាត់ហើយមានអីទៀតគិតមើលកុនអត់មើលកុនទេគិតចេញបាត់ហើយអញ្ចឹងជំរឿចុងក្រោយអូជាតិណាស់ណែឃើញខ្ញុំសុទ្ធតែរបស់ខំខំ ចាប់ពីពេលនេះទៅខ្ញុំលេងមានអារម្មណ៍តែចង់លេងវគ្គរ៉េងអីដតីទៀតផ្សេងផ្សេងៗហើយពីព្រោះថាវគ្គនេះគឺថាវ៉ាដាច់ក្នុងដួងចិត្តរបស់ខ្ញុំហើយជាតិហ្មងជាតិហ្មងញាក់សាច់ឈប់ឈប់ enemy ជួយជើ enemy នេះលើនេះលើនេះ ដល់ណាប្រូចូលនេះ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 ហឹម ដាច់ នេះឃើញអត់គ្នាខ្ញុំខ្លាំងចឹងឯងអើយជាតិណាស់លោកអីលោស៊ីឌីចាប់តាំងពីលេងជាមួយគ្នាបានប្រហែលកែមកគ្នាយើងដែលទាំងអស់គ្នា4នាក់3នាក់4នាក់ហ្នឹងគឺថាដឹងទឹកដៃរបស់ខ្ញុំហើយទឹកដៃខ្ញុំបាញ់ជាមិនសូវជាខ្លាំងប្រហែលទេតែបើរឿងលូត item មិនអោយចាញ់គេលូតរោតែរបស់ក្រហមក្រហមអាវក្រហមអីក្រហមហ្នឹងលូតយកតែខ្ទេចធ្លាក់អាវខ្លួនឯងខ្ទេចខ្ទីដូចខ្ទឹមរួចប្រូលេងមួយគេឆ្ងល់ហឺចុះប្រឯងលូតធ្លាក់តែរបស់ខ្លួនឯងចឹងនោះលូតចូលកបោចូលកបោហ្នឹងបើក្រឹបមកកណូឈាមមកកណូជួយចិត្តក្បូនក្រឹបក្បូនឈាម បាញ់គេមិនសូវខ្លាំងហ៎យើងបាញ់តែខុសហ៎ជួយចិត្តដាក់ចំណាយក្រឹបចោលនិយាយរួមទៅខ្ញុំទៅប៉ុណ្ណឹងឯងនឹងមានណាគេដូចខ្ញុំអត់ជួយចិត្តអាក្បូនក្រឹបបាញ់គេមិនខ្លាំងតែក្បូនណាក្បូនណាធូបបាញ់អាពីរនាក់នេះមួយសិនវ៉ូវ៉ូអូវេអូហូវេអឺអឺដល់ក ដល់ វាអញ្ចឹងហ៎